đào coi bốc bốc to hai cút con từ nơi ấy ba xong anh nhát group nâng chụp xua primet tu sri chôn tiền nông nâng cà phê tết là tay tay mình dùng một tàn đá rót cà phê rồi bọn ông phía xa po miền si on new line mà phải buồn bao ba khả năng như thế ba phải liếm mau bay nâng sam tập làm bay nơi ti rồi xiên nia ngày ti đọc làm buôn ba khai tay hai năm pi buôn mà phải làm muối ba vợ tụi mình khi ba công kia ba tập làm pi ba xong thuê sạch ấy cá ba miền hai cá cột ngại ra cho ở viên ở rốt lương bốc cho môi nâng công từ nữa ba anh lơ công từ nữa ba cút cả hết lơ lâu rốt lương tại ba phải mất tôi xử lý cái chuyện ba xong chui xe tao nói phải mất dương ba chui xe không cả chai rùm lên baแต่ตีตังกาทัดสถานตึกขนมภูมิสำรองสังกัดสำรองกล้องบ่าคันโปแซนเจเรียชนิดพนมเป้งได้บังกอมีการเย็บเอาเดียโรเซียลไกที่ดับปรามบุญบ่าคายไซฮาชนามปีบอลมาเผยประมวยนี่บ่าจะเคยท่ากับตัวรถเครื่องเว้นเหมือนแต่เป็นเยอะบ่าเนาะตั้งปีเพลาวิเมียนชิ้นเนี้ยหมดเอามุกหนึ่งสละสังกัดก็โดยเฉพาะสังกัดสำรองกล้องนี่บ่าไอ้รถยนต์คอนเทนเนอร์นี่มันถ้ากอดบ้าฉลองเรานึงกอดลือสับเพลรถเพลิงหรือก่ออย่างไม่อย่างมาบ้าบอลดาลเอารถเพลิงบกบ้าแต่ตึงกับตัวระบอกหางกร้อยบ้าเชื่อกันแท้แต่ตอนโดยรูปเพียบจัดแสดงแต่กองกลางเยอะกับปงแต่จับรูปเพียบสายเป็นมันเยอะนะบ้าจอยาหลบเรียหดาวก้อยบ้าแล้วรถเพลิงก่อตอนผลรถมาเส้นแดงเนื้อตีตั้งการให้นี่เราไล่ที่เป็นมันเยอะจมไปการรามต้องรู้ตัวพวกเรารู้ตัวกลายมันจะได้หลบเรียบ้าโซมันจะท่ารถยนต์สัตว์ดองกับตัวละมอดิบ้าแต่เมียนสละเล่ปีขางคล้ายบากกำปงฟื้นบ้าบุญอาบ้าโซนมาไฟพรำนี่สละเล่บ้าสัตว์ดองกับตัวละมอระบบรถยนต์บ้ายังเคยใช้บ้าบ้ากูเกิดแต่มาต้องเปลี่ยนเป็นยังไงจมไอ้กามราไปเจอตะลุดมาการามบุกยังลุกเปรี้ยบ้านี่กองตัวเด็กบ้าจึงลากเรือแต่มาต้องเปลี่ยนเป็นยังไงแต่ตัวลึงขบาลรถเรือแต่มาต้องนะบ้ายังเคยนี่กับตัวนี่ขบาลรถเรือบ้าไอ้กับตัวรถเรือนี่มันติดไปเตะบอลโผล่เยอะบ้าคือเว้ยมันเต้นป่ะจบการรำมุกจะลุดโลดจ้ะป่ะกระตุ้ยรถเรืองนู้นนอกกระตุ้ยเนื้อไอ้พลาวิมิตเนี่ยต้องปริมาณเยอะเว้ยมันเต้นป่ะส้มช่วยแทรกต้องการใจรถเล็กปริมาณป่ะกระตุ้ยเกี่ยปริมาณระบบสถานีบรรจุเฟรชอัมไปสับปรามปีจอยปรามปีไม่เขาช่วยแทรกต้องการใจจะรถเล็กต่อดูสามปีเป็นฉลองลุดการรำมุกมาลุดบ้าแล้วนี่ยังเคยทารถยนต์กงรถยนต์สตาร์ทตัวกับมอนี่คือบ้าเชิงฮาบเชิงตรงแต่มาตองจมตุ้งทับจะแต่ไม่จะรู้แต่การรำมุกมอโลแต่เป็นมันเยอะบ้าต่อตาแต่วิชลองรู้จะรู้ล้างเป็นมันเยอะบ้าแล้วส้มจุ้ยเสียตั้งแต่ขนมกาใจหลุดเลยแล้วกำปงแต่บอกกอนไม่กล้าจะเอาคลังเหมือนเดิมแต่เนื้อตีตังกาไทยนี่บ้าคือตีตังกาไทยนี่เดินมุกสลาเป็นการสำรองกล้องหนึ่งป๊อกรัฐบาลสำรองกล้องแต่มาดองบ่าสถานในขนมภูมิสำรองบ่าสังกัดสำรองกล้องคันปูแซนเจเรียกที่ตุ้มไปแต่ประกอบมีการจับเอาเนื้อโรเทียลบ่าไงตีดอกปรำบุญบ่าแค่ใส่ฮาชนามปีปอนมาเผยประมวยดิแล้วยืงสังเกตคืนบองโอนยืงซาปอนมีเจ็ดชั้นอ้อมเพียบแต่ไปมอเตอร์ทุกการอัพไซด์ตัวเราตีตังการไทยนี่ปริมาณตัวสันติกิจชนบ่านี่จมยาใบสมมันจะทานในขนมหายการนี่คืออันเนียนเราระบุเตะบ่าโคชาแต่รถยนต์ปนเน่าบ่ารถยนต์กงรถยนต์สันดองกับตัวระบอนี่คือบ้าเชิงฮาบลางลือแต่มาต้องเป็นยังไงนะนี่ยืงเอาตอนดังทาขางหน้าข้อขางหน้าเต้าเตะบ่ายังบัดปอเมียนสมถือกาไฟปอเมียนปัดทอมแต่ปนเน่าเตะเป็นมันยืงนะบ่าแล้วนี่ข้างกรมกลางข้างรถเลื่องลูกของปงแต่ถือกาจุหรือก่อยังไม่ได้ยอตอนดังไหนเป็นมันนะบ่าไอ้บกตัวละฮับเชิงรถยนต์สันดองcủa tôi đấy bàฮับเชิง
mà hiên chẳng ngang ấy bên dương bà thua mà đa thế tam lâu rút lương môn nâng rút lương mà đó cứ miền công càng ấy có đạ bà ra bà bằng chia sẻ nhàឬក៏ផ្ដល់ជាសញ្ញាឲ្យបងប្អូនជារដ្ឋយើងតែធ្វើដំណើរឆ្លងកាត់ផ្លូវរថភ្លើងឲ្យសូមមានការប្រុងប្រយ័ត្នក៏ចោះហេតុអីរថយន្តសំដងកតុយនេះគាត់មានលឺសូរសំឡេងរថភ្លើងឬក៏អត់បានជាគាត់បើកឆ្លងផ្លូវរថភ្លើងបាទទាំងបំពេញដែលរថភ្លើងបាទមានសផ្លេបាទធម្មតារថភ្លើងមកដល់ផ្លូវឆ្លងកាត់នីមួយតែងតែផ្ដល់សញ្ញាបាទហើយនឹងសផ្លេបាទប្រហែលជា3-4 គីឡូមុននោះហេតុអីរថយន្តតកង់រថយន្តសណ្ដោងកន្ទុយនេះបែរជាមិនលឺសផ្លេរថភ្លើងឬក៏យ៉ាងម៉េចអានឹងយកអត់តាន់ប្រិមិត្តយើងណាបាទអាទុំតកង់ទៅលើនឹងក្រោយបាទបុកកន្ទុយបុកចំកន្ទុយរថយន្តសណ្ដោងរបស់នេះតែដល់ប្រិមិត្តយើងបាទនៅទើចងាងនៅកណ្ដាលផ្លូវតែម្ដងហើយសូមបញ្ជាក់ថាទីតាំងកាថែតនៅតាមបណ្ដោយផ្លូវរថភ្លើងបាទភូមិសំរោងសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលបង្កមានការភ្ញាក់ផ្អើលនារសៀលបាទថ្ងៃទី19បាទខែសីហាឆ្នាំ2026នេះបាទនេះក្បាលរថយន្តសណ្ដោងកន្ទុយនេះមកផុតហើយបាទប៉ុន្តែរថភ្លើងបុកផ្នែកពាក់កណ្ដាលកន្ទុយខាងក្រោយបាទនេះបាទនេះរថយន្តមកផុតហើយក្បាលមកផុតហើយប៉ុន្តែអត់ផុតកន្ទុយបាទរថភ្លើងមកពីក្រោយបណ្ដាលឲ្យបុកបាទមិនដាច់ឃើញលោកព្រះហើយឥឡូវឃើញហើយបាទហើយរថយន្តសណ្ដោងកន្ទុយរបស់ដែលមានស្លាលេខពីខាងមុខបាទនំពេញបាទ 3B បាទ82បាទ 32បាទនំពេញ 3B 8222ស្លាលេខរថយន្តសណ្ដោងកន្ទុយរបស់នេះណាបាទយើងឃើញថានៅទីតាំងកាថែតនេះកំពុងតែបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែនបងប្អូនជាពលរដ្ឋយើងដែលធ្វើដំណើរតាមផ្លូវនេះកំពុងតែឈប់មើលហេតុការណ៍នេះបាទច្រើនមែនទែនប្រិមិត្តយើងបាទសូមសួរពួកអែវក្នុងហេតុការណ៍មានអ្នករងបួរណាអត់មានទេបាទចំយ៉ាលោកព្រះហើយលើកទី1ដែលឃើញរថភ្លើងបុកជាមួយនឹងរថយន្តសណ្ដោងកន្ទុយរបស់បាទមិនដឹងថាតកងរថយន្តសណ្ដោងកន្ទុយនេះគាត់លឺសូរសផ្លេរថភ្លើងដែលផ្ដល់សញ្ញាឲ្យមុនឬក៏យ៉ាងម៉េចមិនដឹងថាគាត់លឺហើយក៏បំពេញឬក៏យ៉ាងម៉េចយើងអត់ទាន់ដឹងប្រិមិត្តយើងណាបាទធម្មតារថភ្លើងមុននឹងដល់ផ្លូវឆ្លងកាត់នីមួយក៏តែងតែផ្ដល់សំដៅប្រហែលជា 3-4 គីឡូមុនដែរមិនចឹងអត់ណាបាទប៉ុន្តែហេតុអីតកងរថយន្តនេះបាទគាត់លឺសូរសំឡេងរថភ្លើងផ្ដល់សញ្ញាឲ្យបែរជាមិនឈប់បែរជាមិនបង្អង់គាត់ប្រឹងបើកឆ្លងកាត់រហូតដល់បាទរថភ្លើងបុកបាទចំពាក់កណ្ដាលកន្ទុយរបស់នេះបាទហើបជើងយ៉ាងងាងតាមប្រិមិត្តយើងបាទនេះឃើញហើយបាទរថយន្តសណ្ដោងកន្ទុយនេះបាទហើបជើងយ៉ាងងាងតែម្ដងបាទហើយចង់សាជាមួយរថភ្លើងលោកព្រះហើយបាទហើបក្បាលហើបជើងតែម្ដងប្រិមិត្តបាទយើងឃើញហើយអរគុណណាស់គង់គៀនចិត្តអរគុណចាស់ចិត្តអរគុណច្រើនបាទឥឡូវនេះបាទរថភ្លើងកំពុងតែប្រឆាំងបាទទម្លាក់តែគូដែរប្រិមិត្តយើងណាបាទនេះរថភ្លើងគាត់កំពុងតែប្រឆាំងតែមិនទម្លាក់ហាឡូបាទនេះរថភ្លើងថយដើម្បីទម្លាក់កន្ទុយរបស់ទៅដល់កន្ទុយនេះដើម្បីឲ្យគាត់បើកចេញបាទតែក្រុមការងារកំពុងតែធ្វើការផ្សាយផ្ទាល់ចេញពីទីតាំងការថែប្រិមិត្តទោះអស្ចារ្យជនណាបាទអត់ចូលចិត្តចំហើយកាមេរ៉ាទូរស័ព្ទនឹងវាចេះតែលោតកាមេរ៉ាមុខលោតប្រិមិត្តយើងហើយដោយសារតែមានការឆ្លងណាបាទនេះ
ấy chôn thì môi sạch chôn thì môi đừng sạch rồi lương tem con đừng nữa bà ấy từ chôn thì môi các bạn rồi lương lục rìa hai bà đi bà lâu đi rồi lương các bạn là phải thế nọ tránh vì lại cả tháng phải bên dưới đó bà phim chặt lái như cái thơ nhà thơ một là tham cho tôi chia tầm cách bà giờ khơi ấy cái tôi rồi lương đi bà cứ với mà tên bên dưới tại công càng như cầm bút tập ra rụp đi bà cái tôi nữa đâu nữa là lâu từ lúc công trao ấy đâu bà các bạn mà đó một sala cắt tôi chỉ bỏ tụi rau với ơi bà giờ khơi nhái tên phim chặt lái hay số mà chị phải mất tôi sử dụng chôn tại trong nông cài vật tế nơi trong hạt cá ní cứ ót miên rong rồi bùa tế bà khôi khát tại rốt yun tại bản đồ bọn tái sập ráp rốt lướng bà bản năng ót bánh hà bà trăm con từ đó bản năng ót bánh hà bà hay cái tôi rốt lướng nên mình khai đấy phải mà dương bà cứ vây mình ta cái tôi nữa đâu bà chích lâu từ nó cọp sao vậy đâu bà ba mà đó một salad cắt sầm rau cam này thôi bà lên cho môi năng rốt yun sần đong cái tôi bà dương mình đang tha tạc con nè bác bao rốt yun sần đong của tôi đi mình đang tha quát lư show the play rồi còn lư show đó làสัญญาณរបស់ខាងរថភ្លើងឬក៏អត់បានជាគាត់ប្រឹងបើកឆ្លងកាត់ទាំងរថភ្លើងបាទមកដល់បាទឥឡូវនេះចាំមើលបាទរថយន្តសណ្ដោកន្ទុយត្រូវបានបើកបាទយកទៅដាក់អែបនៅកន្លែងមកខាងទៀតកុំឲ្យមានការកកផ្ទះបាទក្នុងខេត្តកាងអត់មានអ្នករងមួយបងតអូខេត្តតែរថយន្តបងតបាទប្រិមិត្តទោះស្នេហ៍ជនដែលឥឡូវនេះក្រុមការងារយើងកំពុងតែធ្វើការផ្សាយផ្ទាល់បាទសូមជួយចែករំលែកព័ត៌មានមួយនេះបាទនេះជាលើកទី1ហើយដែលខ្ញុំបាទតែមកឃើញបាទរថភ្លើងបុកជាមួយនឹងរថយន្តសណ្ដោកន្ទុយណាបាទហើយមិនដឹងថាតើកង់រថយន្តសណ្ដោកន្ទុយនេះមិនដឹងថាគាត់លឺសូតែផ្លេរថភ្លើងឬក៏អត់ឬក៏គាត់លឺហើយគាត់ថាអត់ទាន់មកដល់ទេគាត់បើកបំពេញឆ្លងកាត់ឬក៏យ៉ាងម៉េចបាទធម្មតាទេផ្លូវរថភ្លើងនីមួយៗទៅដល់កន្លែងឆ្លងកាត់តែងតែមានបារះតែងតែមានភ្នាក់ងាររបស់គាត់ជួតំតាំងទម្លាក់បារះបាទឬក៏សផ្លេបាទរថភ្លើងសផ្លេប្រហែលជា3 4 5គីឡូបាទផ្ដល់ជាតំតាំងផ្ដល់ជាសញ្ញាចុះហេតុអ្វីមកចាស់តកង់រថយន្តសណ្ដោកន្ទុយនេះគាត់បើកទាំងបំពេញអត់មានស្ដាប់តែផ្លេរថភ្លើងឬក៏យ៉ាងម៉េចបាទរថភ្លើងតម្រុំមកដល់ផ្លូវឆ្លងកាត់នីមួយៗក៏តែងតែផ្លេប្រហែលជា3 4គីឡូដើម្បីឲ្យធ្វើដំណើរឆ្លងកាត់ផ្លូវនេះឲ្យមានការប្រុងប្រយ័ត្នបាទឥឡូវយើងអត់ទាន់ដឹងថាយ៉ាងម៉េចយ៉ាងម៉ាទេប្រិមិត្តទោះស្នេហ៍ជនបាទបាទឥឡូវកំពុងតែបង្កមានការភ្ញាក់ផ្អើលខ្លាំងមែនទែននៅទីតាំងការថែនេះបាទសូមបញ្ជាក់ថារថយន្តសណ្ដោងរំបោះពីខាងក្រោយនេះដែលមានស្លាកលេខពីខាងក្រៅបាទកំពុងស្ពឺបាទ 4A បាទ0025ណាបាទកំពុងស្ពឺ 4A 0025បាទគឺនៅតតឹងផ្លូវរថភ្លើងតែម្ដងប្រិមិត្តហើយបាទសូមបញ្ជាក់ថានៅក្នុងហេតុការណ៍នេះគឺអត់មានអ្នករងរបួសទេបាទខូចខាតតែរថយន្តតែប៉ុណ្ណោះប្រិមិត្តទោះស្នេហ៍ជនណាបាទយើងឃើញថានៅទីតាំងកាថែនកំពុងតែបង្កមានការចាប់អាវខ្លាំងមែនទែនសម្រាប់បងប្អូនប្រជាពលរដ្ឋយើងឆ្លងកាត់ទីតាំងកាថែននេះក៏បានឈប់នឹងមើលទស្សនវិជ្ជាដែលកំពុងតែកាថែននេះអត់ផងដែរបាទឥឡូវរថយន្តសណ្ដោកន្ទុយត្រូវបានបើកចេញហើយបើកចេញយកពីកន្លែងកាថែនណាប្រិមិត្តទោះស្នេហ៍ជនបាទបាទ
បាទយើងឃើញហើយរថភ្លើងនេះគឺមិនមែនខ្លីទេបាទវែងមែនតែនប្រិមិត្តយើងបាទកតុយបាទទៅខាងក្រោយនោះនៅចិត្តផ្លូវទំនប់កោះស្រូវនោះបាទគឺវែងមែនតែនតែបាទនេះបាទឥឡូវនេះរថយន្តសំដៅកតុយឆ្លងកាត់ផ្លូវរថភ្លើងត្រូវបានយកចេញហើយបាទយកចេញពីផ្លូវរថភ្លើងដើម្បីកុំឲ្យមានការកកស្ទះបាទឯរថភ្លើងក៏រយៈថយក្រោយដើម្បីឲ្យរថយន្តសំដៅកតុយនេះបើកបចេញពីផ្លូវរថភ្លើងដើម្បីកុំឲ្យមានការកកស្ទះប្រិមិត្តទស្សនិកជនបាទសូមបញ្ជាក់ម្ដងហើយម្ដងទៀតទីតាំងកើតហេតុនៅតាមបណ្ដោយផ្លូវរថភ្លើងបាទភូមិសំរោងសង្កាត់សំរោងក្រោមខណ្ឌពូសែនជ័យរាជធានីភ្នំពេញដែលបង្កប់មួយការភ្ញាក់ផ្អើលនេះរសៀលថ្ងៃទី14បាទខែសីហាឆ្នាំ2026នេះបាទទីតាំងគឺនៅទល់មុខនឹងសាលាសង្កាត់សំរោងក្រោមនិងប៉ុស្តិ៍នគរបាលរដ្ឋបាលសំរោងក្រោមតែម្ដងបាទនេះទៅវិញនេះអញចង់ឲ្យពីឡានមកពីឡានមកពីបាក់នោះវាអត់ឲ្យសមុទ្រឡានអញងមុតរងឡើងមើលលឿនបាទក៏សូមខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់ប្រិមិត្តទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសដែលតែងតែតាមដានរាល់ការផ្សាយរបស់អង្គភាពសារព័ត៌មាន CN New Line 24 ម៉ោងបាទរាល់កំហុសខុសឆ្គងកាត់ឡើងឲ្យអចេតនាណាមួយក្នុងការផ្សាយផ្ទាល់នៅពីពេជ្រលឹះលុះខ្ពស់ទៀតត្រង់ណាមិនសមរម្យបាទវត្តមានខ្ញុំបាទកុកជា87ក៏សូមមេត្តាខន្តីអភ័យទោសពីប្រិមិត្តទាំងក្នុងនិងក្រៅប្រទេសផងដែរសម្រាប់ពេលនេះវត្តមានខ្ញុំបាទក៏សូមគោរពលាប្រិមិត្តតែត្រឹមនេះសូមអរគុណFuck.